បើសិនជាមានជាតិក្រៃមែនអញចង់ធ្វើជាអីបើសិនជាមានជាតិក្រៃមែនណាគ្នាចង់ធ្វើជាខ្នើយកោចរបស់ឯងសង្កត់គ្នាស្លាប់ឥឡូវហើយអូយរាប់បន្តអត់តាក់តងគ្នាចាំ10ឆ្នាំនឹងពួកឯងធ្វើអីខ្លះហើយអឡាក្រៃទេអត់ទេហើយនឹងគ្រៀងផ្ដំសម្លេងដើមខាតអត់មានអារម្មណ៍ថាពេលស្ដាប់ទេវាដូចជាគ្រួសារប៉ិតតែមួយទេគ្នាព្រមានឯងទុកមុនឯងនេះហ៊ានស្លាប់ទៅមុនគ្នាឯងនេះស្លាប់គ្មានដីកប់ទេឯងនិយាយអ្វីដែលថាចង់ធ្វើខ្លាំងតែនៅមិនទាន់ធ្វើអស់រូបបានមនុស្សប្រុសល្អហើយរៀបការទៅចង់ដឹងគ្នាមកអញ្ចឹងគ្នាមិនមិនជាប្រុសល្អទេខ្ញុំចង់ស្គាល់លោកលោកចង់ស្គាល់ខ្ញុំវិញអើនាងនឹងមានសុភមង្គលទោះបីមិនមែនឥឡូវនាងគង់តែមានទេកំតើអីមកតែចាំកំចេញទៅណាចាប់ឡើងសិនចាប់ឡើងរឿងស្នេហ៍នេះដើម្បីតែអូនចាក់បញ្ចាំងពីថ្ងៃទី14ខែកុម្ភៈនេះតទៅ